សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងរៀនតទៅជាមួយនឹងរបៀបនៃការផ្លាស់ប្ដូរ workspace នៅក្នុងកម្មវិធី Adobe Photoshop ហើយយើងនឹងរៀនអំពីរបៀបនៃការបង្កើត workspace សម្រាប់ខ្លួនឯងហើយនឹងរបៀបនៃការ reset workspace ហើយនឹងលុប workspace អញ្ចឹងខ្ញុំคลิกបើកនេះដដែលអញ្ចឹងខ្ញុំคลิกវា2ដងដើម្បីធ្វើការបើកវាអូខេអញ្ចឹងនេះគឺជា workspace មួយដែលយើងកំពុងតែថិតនៅលើកម្មវិធី Adobe Photoshopក្នុងករណីដែលយើងចង់ធ្វើការផ្លាស់ប្ដូរ workspace អញ្ចឹងការផ្លាស់ប្ដូរ workspace អាស្រ័យទៅលើប្រភេទការងាររបស់យើងអញ្ចឹងដើម្បីធ្វើការផ្លាស់ប្ដូរ workspace គឺយើងមកដល់កន្លែងនេះមកនេះคลิกកន្លែងនេះคลิกកន្លែងនេះក៏បានហើយយើងជ្រើសរើសកន្លែងនេះគឺគេដាក់ថា essential គឺជា workspace ដែលយើងកំពុងស្ថិតនៅក្នុងករណីយើងចង់ធ្វើការ design ជាលក្ខណៈ 3D អីគឺយើងអាចចូលទៅคลิกទៅលើ 3D មកអញ្ចឹងវាចាប់ដើមធ្វើការដូរ workspaceហើយវាមាន workspace ជាច្រើនមានដូចជាអូខេ graphic and web អញ្ចឹងយើង click គឺវានឹងធ្វើការផ្លាស់ប្ដូរផ្ទាំង interface នៃផ្ទាំងកម្មវិធីហ្នឹងអញ្ចឹងយើងចង់ដូរទៀតឧទាហរណ៍ motion អញ្ចឹងគឺវានឹងផ្លាស់ប្ដូរ workspace ហើយឥឡូវយើងចូលទៅ essential វិញករណីមួយទៀតគឺយើងអាចចូលទៅកន្លែង window នេះ click កន្លែង window មកយើងយកវាថា workspace អញ្ចឹងយើងមើលវាមានច្រើនដូចអាខានេះដែរជាងយើងអាចធ្វើការផ្លាស់ប្ដូរថាខ្ញុំចង់មក painting ខ្ញុំคลิกយកពាក្យថា painting មកគឺវានឹងធ្វើការផ្លាស់ប្ដូរ workspace នឹងក្នុងករណីខ្លះគឺយើងអាចធ្វើការបង្កើត workspace មួយសម្រាប់ខ្លួនឯងមានន័យថាយើងអាចធ្វើការដាក់ panel ឬក៏ដាក់ tool អីមួយចំនួនសម្រាប់តែ workspace ដែលយើងចង់ធ្វើការសម្រាប់ខ្លួនឯងយើង design workspace នឹងសម្រាប់ខ្លួនឯងអូខេអញ្ចឹងដើម្បីធ្វើការបង្កើត workspace ថ្មីគឺយើងគ្រាន់តែចូលទៅកន្លែង window នេះក៏បានយកពាក្យថា workspace ហើយយើង click យកពាក្យថា new workspace ក៏បានឬក៏យើងចូលទៅកន្លែងនេះក៏បានយើង click កន្លែងនេះមកយើងយកពាក្យថា new workspace click លើវាមកអូខេបន្តមកទៀតគឺយើងដាក់ឈ្មោះ workspace ដើម្បីងាយស្រួលឲ្យយើងចំណាំឥឡូវយើងដាក់ថា test board ឧទាហរណ៍អញ្ចឹងនេះគឺជា workspace ដែលខ្ញុំបង្កើតខ្លួនឯងโอเคបន្តមកទៀតតទៅនឹងកន្លែងនេះយើងអាចយក shortcut key ដដែលក៏បាន menu គឺយើងយកដដែលហើយ toolbar ហ្នឹងគឺយើងយកដដែលហើយយើង click save អូខេយើង click save មកឥឡូវនេះយើងចូលទៅកន្លែងនេះហើយយើងមើលនេះ workspace ដែលយើងកំពុងស្ថិតនៅហ្នឹងគឺ workspace ឈ្មោះថា test board ដែលយើងបង្កើតអូខេឥឡូវខ្ញុំចង់ធ្វើការបង្កើតខ្ញុំចង់ដាក់នៅ panel មួយចំនួនថែមទៀតជាខ្ញុំចូលទៅ window ហើយខ្ញុំរើសជាពាក្យថាaction ខ្ញុំ click action មកអូខេឥឡូវខ្ញុំទាញបញ្ចូលអញ្ចឹងយើង move ខ្ញុំទាញបញ្ចូលនៅកន្លែងរបស់នេះហើយខ្ញុំប្លែងវាអូខេអញ្ចឹងវាចូលហើយមួយទៀតខ្ញុំដាក់ history អញ្ចឹងគឺខ្ញុំ move ដាក់កន្លែងនេះមកអូខេអញ្ចឹងគឺនេះគឺជា workspace ដែលខ្ញុំបង្កើតឃើញទេហើយដូចជា brush ខ្ញុំអត់ចង់បានវាទេអញ្ចឹងខ្ញុំគ្រាន់តែ right click ខ្ញុំយកវាថា close អញ្ចឹងគឺវាបិទហើយជានេះគឺជា workspace ឈ្មោះថា test one ដែលខ្ញុំបង្កើតសម្រាប់ការងារខ្លួនខ្ញុំអញ្ចឹងគឺយើងអាចបង្កើត workspace សម្រាប់ការងារខ្លួនឯងដែរអូខេអញ្ចឹងករណីយើងខ្លះយើងឧទាហរណ៍យើងស្ថិតនៅលើ essential នេះអូខេអញ្ចឹង essential គឺវាមាន workspace របៀបនេះតែបើយើងចង់ចូលទៅ workspace យើងបង្កើតគឺយើងចូលទៅកន្លែងហ្នឹងមកហើយយើងយកឈ្មោះ workspace របស់យើងដែលយើងបង្កើតសម្រាប់ខ្លួនឯងហ្នឹងយើង click ទៅលើវាមកអូខេជាងឃើញនេះគឺជា workspace ដែលយើងបានបង្កើតនឹងអូខេមួយទៀតករណីមួយទៀតនោះគឺយើងអាចធ្វើការ reset ឥឡូវឧទាហរណ៍ថានេះខ្ញុំចូលទៅ essential ចុះចូលទៅ essential អូខេអញ្ចឹងខ្ញុំចង់ធ្វើការបិទកន្លែងណាមួយបិទខ្ញុំបិទកន្លែងនេះកន្លែង pattern ខ្ញុំ right click ខ្ញុំយកវា close អញ្ចឹងគឺវាបិទអូខេខ្ញុំកាយខ្ញុំទាញវាមកខាងនេះហើយខ្ញុំប្លែងវាអញ្ចឹងឧទាហរណ៍ខ្ញុំចង់ធ្វើការ reset វាឲ្យមកដោយដើមវិញគឺខ្ញុំចូលទៅកន្លែងនឹងដដែលហើយយើងយកពាក្យថា reset essential យើងអាចចូលទៅកន្លែង window នេះក៏បានហើយយើងចូលទៅកន្លែង workspace ហើយយើងយកពាក្យថា reset essential ដូចគ្នាដែរឥឡូវខ្ញុំចូលមកកន្លែងនេះវិញហើយខ្ញុំចូលមក reset essential មកអូខេអញ្ចឹងគឺវា reset ត្រឡប់ឲ្យយើងមកវិញអូខេអញ្ចឹងមួយទៀតក្នុងករណីយើងចង់ធ្វើការលុប workspace ដែលយើងបានបង្កើតគឺយើងគ្រាន់តែចូលទៅកន្លែងដូ workspace ហ្នឹងហើយយើងឈរនៅលើ workspace ណាមួយអញ្ចឹងឥឡូវនេះគឺយើងកំពុងស្ថិតនៅលើ workspace essential ខ្ញុំចង់ធ្វើការលុប workspace ឈ្មោះថា table នេះអញ្ចឹងគឺខ្ញុំយកពាក្យថា
delete workspace ចឹង យើង click លើ វា មក okay ចឹង គឺ ប្រសិន បើ យើង មាន workspace ច្រើន គឺ វា នឹង list មាន ន័យ ថា វា list នៅ ក្នុង ដឹង ចឹង ចឹង យើង គ្រាន់ តែ click select ទៅ លើ ជ្រើស រើស ទៅ លើ workspace ណា យើង ចង់ លុប ហើយ យើង click យក ពាក្យ ថា delete ហើយ យើង ចុច yes មក okay ចឹង យើង ចូល ទៅ មើល យើង ឃើញ ណា គឺ វា ត្រូវ បាន លុប workspace ដែល យើង លុប មិញ ឈ្មោះ ថា test 1 អញ្ចឹង មេរៀន នេះ គឺ យើង បាន រៀន តតង ជាមួយ នឹង របៀប នៃ ការ ផ្លាស់ ប្ដូរ workspace នៃ កម្មវិធី Adobe Photoshop របៀប នៃ ការ បង្កើត workspace សម្រាប់ ខ្លួន ឯង របៀប នៃ ការ reset ហើយ នឹង របៀប នៃ ការ លុប workspace ដែល យើង បាន បង្កើត សូម អរគុណ សូម ជម្រាប លា